តម្រុយឆ្នោតខ្មែរថ្ងៃទី1ខែ7 2026លេខអូខ្ទង់មានខ្ទង់ខ្សែខ្ទង់8និងខ្ទង់5លេខរងមានដូចជាខ្សែកុដ84និង53 3លេខមាន2 10កុដនិង760។